កូរ៉េខាងជើងហេតុអ្វីគ្មានអ្វីអាចរៀបរៀងបានការប្រណាំងប្រជែងសពាវុធរបស់លោកគីមចុងអ៊ុនកូរ៉េខាងជើងបានធ្វើការបាញ់មីស៊ីលអន្តរទ្វីបដែលអាចបាញ់ចេញពីនាវាមួយទឹកនេះគឺជាសញ្ញានៃការឈ្មោះទៅមុខនៃបច្ចេកវិទ្យាដ៏មានសារៈសំខាន់របស់កូរ៉េខាងជើង ពីមួយសប្តាហ៍ទៅមួយសប្តាហ៍លោកគីមចុងអ៊ុនមេដឹកនាំផ្ដាច់ការកូរ៉េខាងជើងបានបង្ហាញអនុភាពសពាវុធរបស់ខ្លួនថែមទៀត ការបង្ហាញលើកចុងក្រោយគឺការពីថ្ងៃអង្គារជាមួយនឹងការបាញ់មីស៊ីលអន្តរទ្វីបដែលអាចបាញ់ចេញពីនាវាមួយទឹកដោយដែលត្រូវបានបញ្ជាក់ពីយោធាកូរ៉េខាងត្បូងក៏ដូចជាទីភ្នាក់ងារផ្លូវការនៃសារព័ត៌មានកូរ៉េខាងជើងKCNA ដូច្នេះនេះគឺជាសញ្ញានៃការឈានទៅមុខដ៏ពិតប្រាកដរបស់កូរ៉េខាងជើងនៅក្នុងកម្មវិធីមីស៊ីលអន្តរទ្វីបរបស់ខ្លួនលោកចុងសុនចាងគឺជានាយកមជ្ឈមណ្ឌលសិក្សាអំពីកូរ៉េខាងជើងនៅវិទ
សិក្សាស្រាវជ្រាវយុទ្ធសាស្ត្រនិងមានឯកទេសអំពីកូរ៉េខាងជើងលោកអង្គតាន់បុងដាបានធ្វើសេចក្តីលំអិតថាទោះបីជាមីស៊ីលទាំងអស់នោះមិនទាន់បានចូលទៅក្នុងការធ្វើប្រតិបត្តិការភ្លាមៗក៏វាអាចនឹងបង្កបញ្ហាក្នុងរយៈពេលមធ្យមដែរមុំនៃការវាយប្រហាររបស់ពួកវាអាចខុសឆ្ងាយពីការបាញ់ចេញពីផ្ទៃដីពួកវាពិតជាបង្កឲ្យមានភាពស្មុគស្មាញទាំងសម្រាប់ការចាប់សញ្ញានិងការបាញ់ស្កាត់ដោយប្រព័ន្ធការពារមីស៊ីលកាលពីខែកញ្ញាកូរ៉េខាងជើងក៏បានធ្វើតេស្តមីស៊ីលអន្តរទ្វីបដំបូងជាយុទ្ធសាស្ត្ររបស់ខ្លួនដែលអាចបាញ់ចេញពីលើដីផងនិងក្នុងសមុទ្រផងឬ SLBM ដែលនេះបង្កកំហឹងពីប្រទេសជិតខាងរបស់កូរ៉េខាងជើងលោក Lev Eric Easley គឺជាសាស្ត្រាចារ្យសិក្សាអន្តរជាតិនៅសាកលវិទ្យាល័យស្ត្រី Ewa នៅទីក្រុង Seoul ប្រទេសកូរ៉េខាងត្បូងលោក Lev Eric Easley ពន្យល់ថាវាមានរឿងនៅក្នុងការបាញ់របស់ទីក្រុងព្យុងយ៉ាងក្នុងទម្រង់ជាការប្រកួតប្រជែងដេញតាមទីក្រុងសេអ៊ូលជានយោបាយលោកគីមចុងអ៊ុននឹងមិនអនុញ្ញាតឲ្យមានហាក់ដូចជាភាពយឺតយ៉ាវនៅក្នុងការប្រកួតប្រជែងសពាវុននៅក្នុងតំបន់នោះទេការបាញ់ថ្មីនេះគឺជាការបាញ់ចុងក្រោយបន្ទាប់ពីការធ្វើតេស្តជាបន្តបន្ទាប់ដែលធ្វើឡើងដោយកូរ៉េខាងជើងចាប់តាំងពីប៉ុន្មានសប្តាហ៍មកហើយបន្ទាប់ពី6ខែនៃភាពស្ងប់ស្ងាត់របស់កូរ៉េខាងជើងកាលពីខែកញ្ញាបានបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយសារជាថ្មីនិងបាញ់មីស៊ីលអន្តរទ្វីបចំនួន2ដែលជាលើកដំបូងបាញ់ចេញពីរថភ្លើងនៅថ្ងៃទី29ខែកញ្ញាទីក្រុងព្យុងយ៉ាងក៏បានបញ្ជាក់ថាបានធ្វើតេស្តដោយជោគជ័យនៅមីស៊ីលបណ្ដាយល្បឿនលឿនជាងសំឡេងលោកគីមចុងអ៊ុនក៏បានថតរូបការពីសប្តាហ៍មុននៅមុខមីស៊ីលអន្តរទ្វីបដ៏ធំសម្បើម ICBM ក្នុងឱកាសកម្មវិធីបើកការតាំងពិព័រណ៍វិស័យការពារជាតិនៅទីក្រុងព្យុងយ៉ាងនេះគឺជាម៉ូដែលមីស៊ីលដែលតាមទ្រឹស្ដីអាចបាញ់ដល់សហរដ្ឋអាមេរិកដែលធ្លាប់បានបង្ហាញតាំងពីមួយឆ្នាំមុនក្នុងអំឡុងក្បួនព្យុហយាត្រាយោធាសម្រាប់ខួបលើកទី75នៃការបង្កើតគណៈបកពលករកូរ៉េដែលកំពុងគ្រប់គ្រងអំណាចលោកអង្គតាន់បុងដាបញ្ជាក់ថាលោកគីមចុងអ៊ុនចង់បង្ហាញថាទោះបីជាមានទណ្ឌកម្មអន្តរជាតិដែលសម្ដៅលើប្រទេសកូរ៉េខាងជើងលោកក៏នៅអាចអភិវឌ្ឍយ៉ាងលឿននៅកម្មវិធីមីស៊ីលរបស់ខ្លួនចំណែកលោក Lev Eric Easley អធិប្បាយថារឿងបាញ់មីស៊ីលនេះចូលរួមចំណែកដល់កិច្ចខិតខំប្រឹងប្រែងរបស់របបលោកគីមដើម្បីទទួលបានការទទួលស្គាល់ជាអន្តរជាតិក្នុងនាមជាមហាអំណាចនុយក្លេអ៊ែរមួយនិងទទួលបានសម្បត្តិផ្សេងៗផងដែរ។